បាទសូមជម្រាបសួរពុកម៉ែបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel Cambo C&E ជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកទៅកាន់បងប្អូនអរគ្នាគឺទាក់ទងទៅនឹងការដំឡើងដៃសសរឲ្យបានត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសរបស់សំណង់បាទអញ្ចឹងចង់ដឹងថាតើយើងត្រូវចេះអីខ្លះយើងមានកលឹះអីខ្លះនៅក្នុងវីដេអូហ្នឹងដើម្បីចងដៃសសរយើងឲ្យបានត្រឹមត្រូវតាមបច្ចេកទេសយើងតាមដានទាំងអស់គ្នាបាទចំពោះសសរដែលខ្ញុំលើកមកឧទាហរណ៍បង្ហាញបងប្អូនបង្ហាញជូនបងប្អូនអរគ្នាថ្ងៃនេះគឺមានទំហំ3តឹកគុណ3តឹកណាអញ្ចឹងសសរហ្នឹងមានទំហំ3តឹកគុណ3តឹកបាទចំណុចទី1ដែលកលឹះទី1ដែលបងប្អូនត្រូវចាំនៅពេលដែលបងប្អូនដំឡើងដៃសសរគឺដាច់ខាតសសររបស់យើងដៃសសររបស់យើងគឺត្រូវតែមានដំណររបស់ដៃសសររបស់យើងគឺជាដំណរឆ្លាស់បាទដំណរឆ្លាស់មិនបងប្អូនគឺដំណរឆ្លាស់បែបនេះណាដូចរូបអញ្ចឹងមានន័យថាយើងត្រូវតឆ្លាស់បើដៃមកជួរនេះយើងតអានេះយើងអត់តនៅកន្លែងហ្នឹងយើងតអាចតនៅកន្លែងផ្សេងបាទអញ្ចឹងដើម្បីយើងតឲ្យបានឆ្លាស់បែបហ្នឹងមានន័យថាកន្លែងនេះតកន្លែងនេះអត់តបើសិនជាដៃយើងមានច្រើនជួរមានន័យថាយើងតឆ្លាស់គ្នាតមួយអត់តមួយមានន័យថាមិនមែនដៃដែលថាមិនតអត់តហ្នឹងមិនមែនវាអត់តទេប៉ុន្តែវាតនៅតំបន់ផ្សេងមានន័យថាយើងត្រូវតគឺដែលភាសាបច្ចេកទេសគេហៅថាត 50% ណាន័យថាយើងតម្ដើមអត់ម្ដើមតម្ដើមអត់ម្ដើមអញ្ចឹងអាម្ដើមផ្សេងទៀតគឺយើងតនៅតំបន់ផ្សេងណានេះដូចជាស្ដេចរូបនៅដៃខ្ញុំគូហ្នឹងគឺចំពោះដៃគៀនហ្នឹងគឺខ្ញុំតនៅតំបន់នេះហើយដៃនេះគឺយើងតនៅកន្លែងនេះបាទអញ្ចឹងដើម្បីបានដៃដែលយើងត្រូវតឆ្លាស់បែបហ្នឹងគឺយើងត្រូវកាត់ដៃអត់ឲ្យស្មើគ្នាទេណាបាទអញ្ចឹងបងប្អូនឆ្ងល់ទៀតដែរថាចំកាត់ដៃឲ្យស្មើគ្នាតើយើងកាត់ប្រវែងណាទៅណាអញ្ចឹងអាហ្នឹងតាកតងទៅនឹងប្រវែងលែបណាប្រវែងតែភាសាអង់គ្លេសគេថាលែបប្រវែងជ្រោះរបស់យើងហ្នឹងតើយើងត្រូវជ្រោះប្រមាណតាកតងប្រវែងជ្រោះគឺវាអាស្រ័យទៅលើកត់ផ្ចិតដៃរបស់យើងដែរណាអញ្ចឹងកត់ផ្ចិតរបស់ដៃរបស់យើងគឺវាប្រវែងដែលយើងជ្រោះហ្នឹងប្រវែងជ្រោះរបស់យើងហ្នឹងគឺយើងត្រូវប្រែប្រួលទៅតាមកត់ផ្ចិតដៃយើងយកតិចបំផុតគឺឲ្យបាន 50D ណាបាទអាហ្នឹងតាមកូដមួយទេវាអាចខុសគ្នាបន្តិចបន្តួចបងប្អូនកន្លែងហ្នឹងប៉ុន្តែបងប្អូនយកធ្វើម៉េចគឺកុំឲ្យតិចជាង 50D 50នៃអង្កត់ផ្ចិតដៃហ្នឹងឧទាហរណ៍ថាបើសិនជាដៃ16លីអញ្ចឹងយើងត្រូវតប្រមាណម៉ែត្រកន្លែងហ្នឹងណាឥឡូវយើងគុណមើលទៅយើងយក50ម្នាក់50គុណជាមួយនឹង16អញ្ចឹងយើងត្រូវតប្រមាណត8តឹកហើយណាបាទអញ្ចឹងយើងត្រូវត8តឹកប្រវែងលែបហ្នឹង8តឹកអញ្ចឹងដៃនៅពេលដែលយើងកាត់ដៃដំឡើងដៃសសររបស់យើងគឺយើងនឹងកាត់ឆ្លាស់គ្នាធ្វើម៉េចឲ្យបាន8តឹកខុសគ្នាណាអានេះ8តឹកទៅលើអានេះ8តឹកត្រឹម8តឹកអញ្ចឹងយើងតមកគឺនៅពេលដែលយើងតលែបដាក់ជ្រោះប្រវែងជ្រោះឲ្យជ្រោះការដំណជ្រោះរបស់វាគឺអត់នៅកន្លែងតែមួយទេគឺវាមានលក្ខណៈឆ្លាស់គ្នាណាបាទហ្នឹងគឺជាកលឹះទី1ដែលយើងត្រូវតហេតុអីបានយើងត្រូវតឆ្លាស់មានថាដូចបងប្អូននឹងស្រាប់បើសិនយើងនិយាយជាក់ស្ដែងណាសាមញ្ញបំផុតឲ្យងាយយល់គឺរបស់មួយដែលយើងតនៅតំបន់តែមួយនៅកន្លែងតែមួយគឺហានិភ័យដែលកើតឡើងគឺវាងាយមានច្រើនណាអូខេអញ្ចឹងដើម្បីកាត់បន្ថយហានិភ័យហ្នឹងគឺយើងត្រូវធ្វើម៉េចគឺយើងត្រូវតែតឆ្លាស់ហ្នឹងឯងណាជាវាងដើម្បីកាត់បន្ថយណាបាទអូខេអញ្ចឹងចំណុចទី1ដែលយើងត្រូវដឹងគឺដៃសសររបស់យើងទៅតែជាដំណឆ្លាស់ការតរបស់ដៃសសររបស់យើងហើយតឲ្យគ្រប់លែបណាហើយលែបរបស់យើងគឺតិចបំផុតគឺឲ្យបាន 50D ឲ្យមកណា50នៃអង្កត់ផ្ចិតរបស់ដៃយើងហ្នឹងណាបាទអូខេអញ្ចឹងចំណុចទី1ចំណុចទី2ចំណុចទី2គឺយើងត្រូវពុតដែករបស់យើងហ្នឹងគឺយើងត្រូវតែពុតណាដៃសសររបស់យើងអាចតឲ្យយើងយកទាំងដុលមកដាក់តហ្នឹងទេគឺអត់ត្រូវណាហេតុអីនៅពេលដែលយើងតដៃហើយយើងអត់ពុតបែនដូចរូបហ្នឹងណាបងប្អូនធ្វើឲ្យសសររបស់យើងគឺខុសទីតាំងដៃសសររបស់យើងខុសទីតាំងមិនឧទាហរណ៍បើយើងពេលយើងយកដៃត្រង់មកយើងមកដាក់នៅចិត្តហ្នឹងមានន័យថាធ្វើឲ្យដៃហ្នឹងវាខុសទីតាំងបាត់ហើយណាអញ្ចឹងវាអត់គ្រប់វាអត់ត្រូវអញ្ចឹងដៃរបស់យើងដូចបងប្អូននឹងស្រាប់ហើយដៃរបស់យើងគឺយើងត្រូវប្រើវាគឺដើម្បីទប់ជាមួយនឹងបន្ទុករបស់អាគារណាបូកដែលវាធ្វើការជាមួយបេតុងហ្នឹងហើយវាក៏ធ្វើការដើម្បីទប់ទៅនឹងម៉ូម៉ង់ដែលកើតមានទៅលើសសរហ្នឹងដែរណាអញ្ចឹងកាលណាតែដៃរបស់យើងខុសទីតាំងអញ្ចឹងលទ្ធភាពទ្រទ្រង់ទៅនឹងលទ្ធភាពទប់ទៅនឹងម៉ូម៉ង់
របស់សសរហ្នឹងក៏វាប្រែប្រួលតាមនឹងដែរណាលទ្ធភាពរបស់សសរយើងអញ្ចឹងដើម្បីជៀសវាងអាបញ្ហាលទ្ធភាពទ្រទ្រង់លទ្ធភាពនឹងម៉ូម៉ង់ទប់ទល់ទៅនឹងម៉ូម៉ង់ដែលកើតមានហ្នឹងគឺដើម្បីជៀសវាងអាបញ្ហាហ្នឹងកើតឡើងគឺយើងត្រូវតែបេអណ្ដែតរបស់យើងណាគេហៅពុតហ្នឹងពុតធ្វើម៉េចឲ្យត្រូវតាមបច្ចេកទេសណាអញ្ចឹងបងប្អូនចាប់ផ្ដើមឆ្ងល់តែយើងពុតមិនឲ្យត្រូវតាមបច្ចេកទេសណាជាទូទៅគឺយើងពុតយកមកសាច់កត់ចិត្តដៃហ្នឹងមកឧទាហរណ៍ដៃ16លីគឺយើងពុតឲ្យធ្វើម៉េចឲ្យមួយដៃ16លីយើងឲ្យវាត្រូវទីតាំងឡើងវិញអញ្ចឹងណាបាទអញ្ចឹងយើងពុតមិនឲ្យត្រូវតាមបច្ចេកទេសបាទអញ្ចឹងឧទាហរណ៍មួយណាខ្ញុំលើកមកឧទាហរណ៍គឺយើងពុតត្រូវគុណជាមួយនឹង6ដងអាកម្ពស់នេះណាឧទាហរណ៍បដៃ25Dអញ្ចឹង 25D យើងប្រកាសណាគឺយើងត្រូវពុតមកនេះ25ណា25លីដែរអញ្ចឹងតែកម្ពស់នេះយើងកម្ពស់ដែលយើងត្រូវបត់ទៅវិញឲ្យត្រង់នេះយើងយកចម្ងាយប៉ុណ្ណាគឺយើងយក6ដងនៃការដែលយើងពុតទៅនេះយកទៅបើយើងដែក 25D យើងត្រូវពុតទៅនោះមកខាងនេះគឺ25ណា 25D ដែរអញ្ចឹងយើងត្រូវយក 25D គុណនឹង6មកណាអញ្ចឹងបើសិនជា25លីគុណជាមួយនឹង6គឺស្មើ150ណាអញ្ចឹងយើងបោះមើលទៅប្របែង150យើងពុតឲ្យត្រង់មកវិញមកណាហ្នឹងគឺយើងពុតនៅក្នុងលក្ខខណ្ឌមានន័យថាឲ្យត្រូវតាមលក្ខខណ្ឌបច្ចេកទេសអញ្ចឹងបើសិនជាដៃ16លីឧទាហរណ៍យើងត្រូវពុតប្រមាណកន្លែងនេះណាប្របែងនេះយើងត្រូវពុតឲ្យត្រង់ទៅវិញ16លីគឺយើងពុតយកមកកត់ចិត្តវាមកហ្មងគឺ16ហ្នឹងហើយអញ្ចឹងយើងយក16គុណនឹង6គឺស្មើប្រហែល96អញ្ចឹងយើងយក1ម៉ែត្រសំដៅ1តឹកមកណាអញ្ចឹងបើពេលដល់1តឹកយើងពុតឲ្យត្រង់មកវិញដល់អញ្ចឹងជាទៅការដែលយើងបេនដៃពុតដៃរបស់យើងពេលហ្នឹងគឺដើម្បីពុតឲ្យងាយចាំបំផុតគឺបងប្អូនយកតែកត់ផ្ចិតរបស់វាគុណជាមួយនឹងលេខ6នោះណាពុន6ដងនៃកត់ផ្ចិតគឺយើងដឹងថាកម្ពស់នេះកម្ពស់ដែលយើងត្រូវពុតបេនឲ្យត្រង់ទៅវិញគឺត្រូវហើយណាឃើញចំនួន16គុណជាមួយនឹង6មកឃើញ96អញ្ចឹងយើងមកគុតឲ្យយកលេខរៀងគុតស្រួលចាំគឺ1តឹកអីមកណាយើងគុតយក1តឹកគុតឡើងយក1តឹកមកហេតុអីបានយើងត្រូវពុតកន្លែងហ្នឹងគឺហេតុអីបានយើងត្រូវគិតថាគុណ6បើយើងគុណលើសហ្នឹងបានអត់គុណលើសហ្នឹងបានប៉ុន្តែវាចម្រែលជ្រែលខ្លាំងពេកណាហើយបើយើងបត់ឲ្យខ្លាំងជាងហ្នឹងបានអត់អូខេគឺហាមដាច់ខាតគឺឲ្យយើងអាចបត់ឲ្យ slope របស់វាគឺរៀងមានន័យថារៀងទេបានប៉ុន្តែបងប្អូនមិនអាចបត់វាឲ្យបេនខ្លាំងលើសហ្នឹងបានទេហេតុអីព្រោះកាលណាដែលយើងបេនខ្លាំងលើហ្នឹងធ្វើឲ្យដៃរបស់យើងនៅពេលដែលមានបន្ទុកដាក់មកពីខាងលើគឺដៃរបស់យើងអាចមានបញ្ហាទាក់ទងនឹងផ្លាត់ដៃហ្នឹងណាអញ្ចឹងដៃហ្នឹងវាអាចផ្លាត់អញ្ចឹងនៅកាលណាដែលដៃហ្នឹងឯងផ្លាត់វាធ្វើការបានល្អទេណាអញ្ចឹងយើងបេនធ្វើម៉េចបេនឲ្យត្រូវតាមស្តង់ដាររបស់យើងមិញគឺslope របស់វាគឺយើងយក16មកណា16មានន័យថាបើកត់ផ្ចិត16លីយើងគុណ6មក20លីគុណយក20គុណ6មកយើងឃើញអាកម្ពស់ slope ដែលកម្ពស់ដែលយើងត្រូវបត់ទៅវិញហើយណាបាទខ្ញុំសង្ឃឹមថាបងប្អូននឹងយល់កន្លែងហ្នឹងហើយបើសិនជាឆ្ងល់បងប្អូនអាច comment សួរមកព្រោះកន្លែងហ្នឹងខ្ញុំគិតថារៀងពិបាកយល់បន្តិចបើសិនជាបងប្អូនអត់សូវយល់ខាងគណិតវិទ្យាណាបាទចំពោះបងប្អូនជាងខ្ញុំនិយាយបញ្ហាហ្នឹងណាចំពោះបងប្អូនខាងសំណង់គឺវិស្វករគឺគាត់ដឹងច្បាស់ហើយកន្លែងហ្នឹងណាបាទមួយទៀតចំណុចមួយទៀតដែលយើងត្រូវចាំនៅពេលដែលយើងតម្លើងគឺនៅពេលដែលយើងបេនដៃណាពុតដៃអញ្ចឹងនៅពេលដែលយើងពុតដៃយើងដាក់អញ្ចឹងហើយយើងកន្លែងដែលយើងពុតហ្នឹងគឺយើងត្រូវដាក់ដៃកងរៀងញឹកបន្តិចណាឲ្យបាន2ដើមឬក៏3ដើមមកណាបាទបាន3ដើមគឺល្អហ្មងឲ្យត្រូវហ្មងណាហេតុអីព្រោះនៅពេលដែលយើងពុតកន្លែងហ្នឹងគឺដៃរបស់យើងវាអត់ធ្វើការដូចសភាពដើមទេរៀងទន់ហើយនៅពេលដែលមានបន្ទុកមកពីលើអាដៃនេះអាចនឹងពុតឲ្យបត់ឲ្យផ្លាត់អញ្ចឹងជីវៀងការពុតបត់ផ្លាត់នៅកន្លែងហ្នឹងកើតមានគឺយើងត្រូវប៉ាដៃកងឲ្យរៀងញឹកបន្តិចណាអាហ្នឹងតាមកូដបទដ្ឋានរបស់គេគឺគេត្រូវដាក់ឲ្យយើងញឹកកន្លែងហ្នឹងទៅមិនឲ្យបាន2កង3កងឲ្យមកណាញឹកជាងធម្មតាញឹកជាងដៃកងដែលយើងត្រូវដាក់ខាងលើហ្នឹងណាបាទហ្នឹងគឺទី3ដែលយើងត្រូវដាក់ដៃកងចំកន្លែងពុតហ្នឹងណាបាទគឺជាចំណុចសំខាន់ដែលយើងត្រូវតម្លើងហើយណាត្រូវដឹងទាក់ទងនឹងការតម្លើងដៃសឲ្យបានត្រឹមត្រូវតាមបច្ចេកទេសបាទ
តងមួយទៀតគឺទីតាំងដែលយើងត្រូវដាក់ដែករបស់យើងហ្នឹងគឺយើងត្រូវដាក់មិននៅពេលដែលយើងដាក់តណានេះដូចរូបហ្នឹងអញ្ចឹងគឺយើងបងប្អូនអាចយកអាតំណមកវាដាក់គ្នាទេកាលណាដែលយើងដាក់គ្នាគឺវាអត់ត្រូវវាពុតមកវាខុសទីតាំងអញ្ចឹងបងប្អូនត្រូវដាក់ចេះមកណាអញ្ចឹងបើចំពោះដែកជ្រុងកន្លែង corner គឺយើងដាក់ចេះមកហើយយើងដាក់ដូចរូបហ្នឹងណាហ្នឹងគឺជាដំណដែលយើងដាក់បើកន្លែងជ្រុងយើងដាក់ឲ្យចំជ្រុងប្រឆិតចេះមកណាបាទអញ្ចឹងទៅដៃសសររបស់យើងតមានលក្ខណៈត្រឹមត្រូវណាអាហ្នឹងគឺតាកតងទៅនឹងការដុតដៃសសរឯនៅពេលដែលយើងតម្លើងយើងតគឺតអញ្ចឹងមកណាអូខេខ្ញុំមានប៉ុណ្ណឹងចំពោះវីដេអូហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់បងប្អូនអាច comment សួរបន្ថែមបានណាហើយតាកតងទៅនឹងដៃសសរទៀតមានច្រើនណាដែលយើងត្រូវចេះប៉ុន្តែខ្ញុំចំពោះវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនតែប៉ុណ្ណឹងសិនគឺទី1តាកតងទៅនឹងការតដៃសសរគឺយើងត្រូវតែតជ្រួលទី2យើងត្រូវតែពុតដែករបស់យើងនៅពេលដែលយើងតក៏យើងដាច់ខាតត្រូវតែពុតណាដែករបស់យើងត្រូវតែពុតឲ្យដែករបស់យើងគឺនៅត្រូវទីតាំងពេលដែលយើងតហើយវាធ្វើការបានល្អផងដែរហើយមួយទៀតដើម្បីជៀសវាងការផ្លាត់ដែកហ្នឹងគឺយើងត្រូវតែដាក់ដែកកងឲ្យញឹកបន្តិចកន្លែងពុតដែកដែលយើងពុតហ្នឹងណានៅកន្លែងនេះបាទហើយទី4គឺតាកតងទៅនឹងការដាក់ដែកដែលយើងតហ្នឹងយើងអាចដាក់ប្រឆិតសងខាងទេគឺយើងត្រូវដាក់ដូចរូបហ្នឹងណាគឺយើងដាក់នេះយើងដាក់ឲ្យចំគ្នាអញ្ចឹងមកណាយើងអាចមើលក្នុងរូបនេះបានគឺខ្ញុំតបែបនេះណាបាទតបែបនេះយើងតបែបនេះគឺយើងដាក់ប្រឆិតគ្នានៅកន្លែងជ្រុងគឺដាក់ប្រឆិតណាហើយកន្លែងកដាលគឺយើងនេះយើងដាក់ឲ្យចំចូលមួយមុខមកឲ្យពុតឡើងមកលើណាបាទគឺបែបនេះបាទសង្ឃឹមថាបងប្អូននឹងបានទទួលបានចំណេះដឹងពីកន្លែងហ្នឹងគួរសមដែរបាទ